ក្រុមចោឆក់ស្រ្តីមេញបណ្តាលឲ្យស្លាប់មិនទាន់ចាប់បានផងឥឡូវឆក់បានបន្ថែមទៀតខណៈលោកមនវធីសមត្ថភាពនៅមានកម្រិតស្រ្តីមេញកំពុងជិះម៉ូតូតាមផ្លូវត្រូវបានចោឆក់យកក៏បបទៅបានដោយសវត្ថិភាពឌុលរងរបួសជើងស្ដាំគ្មានរំខានដល់សមត្ថកិច្ចហេតុការណ៍កើតឡើងខាងលើកាលពីវេលាម៉ោង8:10នាទីព្រឹកថ្ងៃទី20ខែមករាឆ្នាំ2022នៅតាមផ្លូវសហព័ន្ធរុស្ស៊ីភូមិក្បាលដំរី2សង្កាត់កាពីខណ្ឌពោសែនជ័យ ជនរងគ្រោះឈ្មោះអ៊ូងស្រីពៅភេទស្រីអាយុ54ឆ្នាំមានកូនស្រី2នាក់រស់នៅភូមិទុនលេនียมឃុំចំបៃស្រុកអង្គរជ័យខេត្តកំពត តាមសម្ដីជនរងគ្រោះបានឲ្យដឹងថាមុនកើតហេតុខណៈដែលជិះម៉ូតូម៉ាកស៊ូមឺព.សពាក់ស្លាកលេខកម្ពត 1A3127 ដឹកអង្គរយកទៅឲ្យកូននៅអេបសាដូចមិនសង្កាត់មនោរមខណ្ឌ7មិខរាទៅជិះតាមផ្លូវសថាបនរុស្ស៊ីពីលិចទៅកើតដល់ចំណុចកើតហេតុស្រាប់តែជនសងសាយពីរនាក់ជិះម៉ូតូ Honda Dream ពកខ្មៅអត់មានស្លាកលេខមកឆក់ទៀងយកកាបូបដែលដាក់នៅប្រឡោះជើងទៅបាត់ ក្នុងកាបូបមានខោអាវលុយជាង50ម៉ឺនរៀលទូរសាព្តដៃមួយគ្រឿងនិងឯកសារមួយចំនួនទៀតបើតាមប្រជាពលរដ្ឋបានលើកឡើងថាក្នុងខណ្ឌពោធិ៍សែនជ័យកើតមានចោរឆក់កាបូបក្នុងមួយថ្ងៃក្តៀតជាមធ្យម3ករណីជាទួលលេខ1ធ្វើឲ្យប្រជាពលរដ្ឋព្រួយបារម្ភកាលបោះឆក់រាល់ថ្ងៃឆក់មិនស្ងាងឆក់ឥតល្ហៃយ៉ាងនេះតែបើការបង្រ្កាបវិញសមត្ថកិច្ចមិនទាន់ចាប់បានដល់ឡើយតែបើចាប់វិញចាប់ចោរໄວចាស់ចាស់មកអាងថាចោរឆក់ដែរ ក្រនតាមមួយព្រឹកថ្ងៃទី20ខែមករាឆ្នាំ2022នេះចៅឆាក់4ករណីផ្សេងគ្នាក្នុងខណ្ឌពោសែនជ័យទម្រាំដល់ថ្ងៃរសៀលយប់ទៀនមិនដឹងមានប្រហែលករណីទេ សូមបញ្ជាក់ថាកាលពីប្រឹកថ្ងៃទី15ខែមករាឆ្នាំ2022កន្លងទៅថ្មីៗនេះមានករណីក្រុមចោរឆក់មួយក្រុមបានចិញ្ចឹះម៉ូតូធ្វើសកម្មភាពឆក់កោបពីស្ត្រីរងគ្រោះខាងលើខណៈកំពុងចិញ្ចឹះម៉ូតូតាមផ្លូវនៅចំណុចមុខប្រលានយន្តហោះអន្តរជាតិភ្នំពេញភូមិក្បាលដំរី1សង្កាត់កាកាប1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញក្នុងហេតុការណ៍ក្រុមចោរធ្វើសកម្មភាពឆក់កោបពីជនរងគ្រោះនេះបណ្ដាលឲ្យស្ត្រីដែលជាជនរងគ្រោះ មកចាស់កាបូមដួលម៉ូតូបោកតឹងនឹងថ្នល់ត្រូវរត់យន្តមួយគ្រឿង ចាប់프랑មិនជាប់បានជ្រុលទៅកាន់ប ን ថាំលឺជន់រងគ្រោះបណ្ដាលឲ្យរងរបួសយ៉ាងធ្ងន់ធ្ងរហើយម្ចាស់រថយន្តក៏បានជួយសំរួលថ្លៃព្យាបាលដល់ជន់រងគ្រោះចំនួន2000ដុល្លារផងដែរបន្ទាប់ពីក្រុមគ្រួសារសាច់ញាតិជន់រងគ្រោះបានបញ្ជូនស្រ្តីរងគ្រោះខាងលើមកសង្គ្រោះនៅមន្ទីរពេទ្យកុសមៈរយៈពេល3ថ្ងៃមកហើយតែជាអកុសលដោយសាររបួសគាត់ធ្ងន់ធ្ងរពេកក្រុមគ្រូពេទ្យ8មិនអាចសង្គ្រោះនឹងព្យាបាលបានទើបបណ្ដាលឲ្យជន់រងគ្រោះស្លាប់បាត់បង់ ព្រះគោសមៈនៅថ្ងៃទី18ខែមករាឆ្នាំ2022ចោលប្តីនឹងកូនកូនរបស់គាត់ទាំង៣អាឡោះអាឡៃជីវទីបំផុត